បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំJCB បាក់សី 3CX Pro បងប្អូនបាទទឹមតម្លាក់មកដល់ក្តៅក្តៅខ្លាញ់គោបងប្អូនបាទស៊េរីឆ្នាំ2026បាទនេះក្តៅក្តៅហុយហុយនេះបាទស្អាតណាស់បងប្អូននេះយើងហៅថាគ្រឿងចាក់បាក់សីអានេះមានច្រើនមុខងារបាទយើងប៉ែលឈូសខាងមុខក៏បាន បាទប៉ែលឈូសខាងមុខក៏បានហើយមានអិចដៃអិចខាងក្រោយកាយបាទសូមនាំបងប្អូនមើលប្រជុំសិនស្អាតណាស់បងប្អូនខ្ចីញញហ្មងនេះបាទខ្លាញ់គោស៊េរីឆ្នាំ2026ទឹមតម្លាក់ព្រឹកមិញបាទនេះនៅរុំថងឡាយអត់តបានស្រាយចេញទឹមតម្លាក់បាទថងរុំ អានេះទំនើបបងប្អូនដៃវាបាទដៃកន្លែងនេះយើងអាចបលូតបានណាចឹងពេលដែលបងប្អូនប្រើកាយយើងអាចបលូតបានបាទ JCB 3CX Pro ខ្លាញ់គោស៊េរីឆ្នាំ2026បងប្អូនបាទនេះមានប្រើបានច្រើនមុខងារកាយក៏បានឈូសក៏បានបាទបងប្អូនដែលប្រកបការងារស្រែចម្ការបងប្អូនដែលប្រកបការងារ សំណង់បូរីបាទខុនដូប្រភេទ construction បងប្អូនមានតានេះមួយបាទចំណេញច្រើនណាស់បងប្អូនចំណេញច្រើនព្រោះអីព្រោះវាឈូសក៏បានកាយក៏បានអញ្ចឹងបើបងប្អូនទិញអានេះមួយចំណេញបាទតកង់យើងប្រើតែម្នាក់ទេចាក់ប្រេងតាមម៉ាស៊ីនមួយទេបាទប៉ុន្តែប្រើបានច្រើនមុខងារបាទអញ្ចឹងសូមនាំបងប្អូនទៅមើលកាប៊ីនក្នុងបន្តិចបាទនេះខ្លាញ់គោបងប្អូននេះបាទមិនតាន់បានយកថង់យកអីចេញស្រួលបួលទេខាងក្នុងនេះប្រភេទម៉ាស៊ីនត្រជាក់បងប្អូននេះបាទម៉ាស៊ីនត្រជាក់អញ្ចឹងតកង់គាត់បើកធ្វើការនៅក្នុងហ្នឹងបាទអត់មាន stress អត់មានអារម្មណ៍ក្តៅធុញថប់អីទេព្រោះក្នុងនេះម៉ាស៊ីនត្រជាក់ជាក់ស្រាប់បាទតកង់បើសិនតែបានធ្វើការក្នុងនេះអត់ចង់ចេញទេបងប្អូនមើលទៅបែប អាចចង់នៅក្នុងនឹងបណ្ដោយព្រោះវាមើលទៅផាសុខភាពហ៎បងប្អូនបាទអញ្ចឹងបងប្អូនមានតម្រូវការចំណាប់អារម្មណ៍អាចសាកសួរព័ត៌មានបន្ថែមបានអញ្ចឹងសូមបញ្ជាក់បងប្អូននេះ 3CX JCB 3CX ប្រភេទបាក់សី2026ខ្លាញ់គោប្រើបានច្រើនមុខងារបាទប៉ែលនេះកាយខាងក្រោយបាទដងនេះបលូតបានបាទហើយខាងមុខនេះយើងឈូសឆាយបានបាទអញ្ចឹងចំណេញដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងចំណេញតកង់ប្រើតែម្នាក់ទេប្រេងចាក់តែម៉ាស៊ីនមួយទេតែមុខងារប្រើបានច្រើនបាទបងប្អូនមានអានេះមួយស្មើនឹងគ្រឿងចាក់ឈូសមួយស្មើនឹងគ្រឿងចាក់កាយមួយបាទអញ្ចឹងវាស្មើនឹង2គ្រឿងចាក់មកផ្គុំអានេះមួយបាទអញ្ចឹងចំណេញបងប្អូនចំណេញបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍អាចតំណតំណងសួរព័ត៌មានបន្ថែមបានតើតើមួយតម្លៃហើយខាងក្រុមហ៊ុនហើយយើងក៏មានការបង់រំលោះដែរបងប្អូនបាទឯកសារងាយងាយចូលរួមមុនតិចការប្រាក់ធូរបាទអរគុណច្រើនបងប្អូនជំរាបលា។